ខ្ញុំប្រកាសណាសូមនមស្ការចំពោះគុណនៃព្រះរតនត្រ័យទាំង3មានគុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃដោយសេចក្តីគោរពជ្រះថ្លាសូមចម្រើនពរដល់ថ្នាក់ដឹកនាំនៃព្រះជាណាចក្រគ្រប់ឋានានុក្រមទាំងអស់ដោយសេចក្តីរាប់អាននិងសូមធ្វើសេចក្តីរាប់អានជាមួយនឹងប្រជាជនកម្ពុជាទាំងក្នុងប្រទេសនិងក្រៅប្រទេសដោយសេចក្តីរាប់អាននាថ្ងៃខាងមុខគឺជាពិធីបុណ្យចូលឆ្នាំប្រពៃណីជាតិដែលប្រជាជនកម្ពុជាទូទាំងព្រះរាជាណាចក្រកម្ពុជាតាំងពីអតីតកាលរហូតមកដល់បច្ចុប្បន្នតែងតែប្រារព្ធធ្វើពិធីបុណ្យចូលឆ្នាំប្រពៃណីជាតិដែលជាពិធីបុណ្យជាតិរបស់ខ្មែរយើងនៅក្នុងរយៈពេលនៃពិធីបុណ្យចូលឆ្នាំនោះគឺមានរយៈពេល3ថ្ងៃដែលខ្មែរយើងឲ្យឈ្មោះនៃថ្ងៃនីមួយៗទី1គឺថ្ងៃមហាសង្ក្រាន្តទី2ថ្ងៃវ័នបតនិងទី3ថ្ងៃឡើងស័កហើយតាមបុរាណណាចារលោកបែងចែកថ្ងៃនីមួយឲ្យកូនចៅប្រុសស្រីទាំងអស់បានគោរពប្រតិបត្តិថ្ងៃទី1បានយកចង្ហាន់ទៅប្រគេនដល់ព្រះសង្ឃថ្ងៃទី2យើងជួបជុំបងប្អូនកូនចៅដើម្បីស្រង់ព្រះរស់ហើយថ្ងៃទី3យើងធ្វើពិធីស្រង់ព្រះក៏ដូចជាស្រង់ព្រះសង្ឃនៅឯវត្តអារាមនៅក្នុងថ្ងៃទាំង3នោះគឺថ្ងៃទី3នៅពេលដែលយើងអញ្ជើញទៅកាន់វត្តដែលយើងចង់អញ្ជើញទៅនៃការធ្វើពិធីស្រង់ព្រះឃើញថាញាតិញោមពុទ្ធបរិស័ទខ្លះក៏ស្រង់ដោយយោនិសោមនសិការជ្រះថ្លានៅក្នុងគុណព្រះរតនត្រ័យដោយសេចក្តីគោរពចំពោះគុណព្រះពុទ្ធអញ្ចឹងញាតិញោមពុទ្ធបរិស័ទពេលដែលទៅក្នុងទីអារាមដ្ឋាននៃវត្តដែលយើងគិតថាយើងនឹងទៅស្រង់ព្រះយើងត្រូវមានសេចក្តីគោរពចំពោះគុណព្រះពុទ្ធបើយើងស្រង់ព្រះយើងគោរពគុណព្រះពុទ្ធយើងស្រង់ព្រះសង្ឃយើងត្រូវគោរពដល់គុណព្រះសង្ឃហើយនៅពេលដែលយើងស្រង់ព្រះសូមញាតិញោមពុទ្ធបរិស័ទទាំងអស់ស្រង់ដោយសេចក្តីគោរពចំពោះព្រះពុទ្ធកាលពីព្រះអង្គគង់ធរមានកុំស្រង់ដោយសេចក្តីប្រមាទដូចឃើញកន្លងទៅមានញាតិញោមខ្លះលើកទឹកផ្តិលយកទៅស្រង់ដល់ប្រកែកហើយយកដៃនឹងយកទៅបោសអង្អែលដូចជាការលាងជំរះដោយកាន់យកភាពស្និទ្ធស្នាលខ្វះសេចក្តីគោរពអញ្ចឹងដើម្បីឲ្យការស្រង់ទៅប្រកបដោយក្រមសីលធម៌ក្នុងនាមយើងជាពលរដ្ឋខ្មែរសូមញាតិញោមពុទ្ធបរិស័ទអញ្ជើញស្រង់ព្រះគឺត្រឹមតែស្មាចាក់ទឹកហ្នឹងត្រឹមតែស្មាទៅគឺសមរម្យហើយអញ្ចឹងនៅពេលដែលញាតិញោមអញ្ជើញទៅវត្តហើយទៅស្រង់ព្រះអេរិយាបថដំបូងគឺញាតិញោមត្រូវថ្វាយបង្គំចំពោះព្រះពុទ្ធបដិមាដើម្បីជាការគោរពចំពោះពុទ្ធគុណដោយសេចក្តីបង្អោននៅចិត្តរបស់យើងពុទ្ធังសរណង្កច្ឆាមិធម្មังសរណង្កច្ឆាមិសង្ឃังសរណង្ហើយបន្ទាប់មករបៀបនៃការស្រង់ព្រះប្រសិនបើយើងចាក់បែបនេះគឺមើលទៅដូចជាឆ្កងអញ្ចឹងការស្រង់ព្រះសូមញាតិញោមពុទ្ធបរិស័ទយើងស្រង់ត្រឹមស្មារបស់ព្រះពុទ្ធទៅគឺមើលទៅសមរម្យណាញាតិញោមពុទ្ធបរិស័ទយើងស្រង់បែបនេះទៅកន្លងទៅមានឃើញញាតិញោមខ្លះស្រង់ហើយមានដៃបោសអង្អែល
dương mưa tới cứ còn hay đôi nó nợ pe để dương song pre khăn niệm dương chia bồ rót khmai để miền area bọt sơ cung hai cơ rụp chấm pu cônในประรัตนตรัยคือយើងស្រង់ត្រឹមតែស្មានេះគឺសមរម្យចាក់យ៉ាងទៅ ปรากฏนำพระเจ้าแต่ในขนมกาสรองประพุทธปฏิมานี้แต่เมียนกาสมได้ในขนมใบดอกหรือก็ไอ้ยังนาได้หรือก็เจียตุ่มเนียมปีบราณาจามาเบียบไม่ได้คนนั้นจ้ะให้ลูกตาลูกในกาได้นี่นึงลูกจองกาเปรียบเทียบในกาสรองเปรียบนึงตาเปรียบเทียบตือดอกจะได้ยาได้ฟัง เปิดยี่ปีเรื่องการสรองประเด็นนี้ในขนมกัมปีปไตรใบดอกหรือก็อัฏฐกถาดีกาได้ในเยี่ยมปีการสรองประเด็นนู้คือยังในเยี่ยมปีการกรุบจมพูกุลในพระรัตนตรัยตุใบปปุตตะองในยืงลูกตรงโจประเด็นเปลี่ยนตะหายก็ได้ก็ยืงบานก่อสร้างในพระพุทธปฏิมาเจียดำนางระบบปปุตในยืงไปได้พระองค์ลูกโจกันประเด็นเปลี่ยนเต้พระพุทธปฏิมานี่เองดำนางกาลปีปปุตพระองค์กรุงโทรเมียนจังไปได้ยืงสรองเปรียตีมวยยืงกึศตดอลเอริยาบอดขมายยืงในขมายยืงเมียนเอริยาบอดละอภาษาคือกรุบจมพูกุลปปุตกรุบจมพูกุลปทอกรุบจมพูกุลปซองเปียท่ากรุบตอลแต่ยืงกรุบโดยกายพ้องโดยวิจาพ้องโดยจัดพ้องจังไปได้ยืงโจลแต่สรองเปรียกายยืงบังเอาเต้ากลมจะเงินจะง้างนุชมุทายืงบานกรุบโดยกายกรุบโดยจัดคือมีในทาเนเปได้กายระบยืงบานบังเอาโจลแต่สรองเปรียจัดระบยืงก็บังเอาบรรทุกรุบจมพูกุลปปุตพองได้นึกระลึกดอลกุลในประสมาสามปุตได้พระองค์เจียบุคคลอัจฉริยะได้บานสำได้เนื้อทอเปล่าสัตตนิกอจังยืงไปได้ยืงสรองเปรียเตอคือยืงบังเอาเตอแต่งจัดนะให้ยืงบังเอาโดยวิจามวยเตี้ยคือยืงโบเชียโดยวิจัยเพศโดยการนึกระลึกอาโซดบัญจัยโดยเปียธาปุถแทงสารนังกิชามิขยมสมดอลในปปุตจิติปัง ก็น่า